សួស្តីអ្នកនរគ្នាចឹងហើយជាវីដេអូនេះគឺថ្មីហើយជាថ្មីសម្រាប់អ្នកដែលទើបតែលោកចូលទៅក្នុងវិស័យ web developer អាចនឹងឈានចូលទៅកាន់ full stack ផងដែរចឹងហើយជាអ្នកនរគ្នាបានសិក្សារៀនសូត្រជាមួយទៅនឹង front end ផ្សេងហើយដែរណាតែអាច design front end បានជាមួយនឹង HTML CS ឬ JavaScript ឬ TypeScript ជាដើមក្នុងនោះក៏អាចអ្នកខ្លះឈានចូលទៅដល់រៀនដល់framework របស់ JavaScript ឬ TypeScript មួយចំនួនទៀតដូចជា React ឬក៏ Vue ឬក៏អ្វីផ្សេងទៀតជាដើមចឹងទៅចឹងថ្ងៃនេះសម្រាប់ខ្ញុំមានណាមេរៀនមួយដែលខ្ញុំបង្កើតមកនេះគឺសម្រាប់អ្នកដែលមានចំណាប់អារម្មណ៍ចង់សិក្សា server side script ឬក៏ហៅថាខាង back end នេះគឺអាចទំនាក់ទំនងជាមួយនឹង database បានណាដែលអាចឲ្យ end user ដែលគាត់នឹងចង់ retrieve ឬក៏ណាចង់បញ្ចូលទិន្នន័យផ្សេងទៅកាន់ database បានណាហើយជាមូលតេតទៅនឹងមូលដ្ឋានគ្រឹះ database ហើយជាអ្នកនរគ្នាអាចនឹងអ្នកខ្លះក៏ស្គាល់អ្នកខ្លះក៏មិនទាន់ស្គាល់អញ្ចឹងជាមួយទៅនឹង framework work របស់យើងដែលប្រើនៅភាសា PHP នេះយើងប្រើ Laravel នេះគឺវាអាច connect ទៅកាន់ database បានស្រួលเนาะទោះបីជាយើងមិនចេះ query ឬក៏ SQL ណាមិនចេះ query script ឬ SQL ក៏យើងអាចណាយើងអាច manage ទៅលើ data របស់យើងដែលមាននៅក្នុង database បានเนาะអញ្ចឹងងាយទេអត់មានអីពិបាកវែងឆ្ងាយអីច្រើនទេហើយសម្រាប់អ្នកដែលទើបតែឈានចូលមកកាន់server side script នេះហើយជាអ្នកខ្លះអាចមានមូលដ្ឋានគ្រឹះខ្លះជាមួយទៅនឹង PHP តែអ្នកខ្លះប្រហែលជាអត់អញ្ចឹងសម្រាប់Laravel បើសិនជាយើងអត់ទាន់មានមូលដ្ឋានគ្រឹះជាមួយ PHP ទេក៏យើងអាចចាប់ដើមវាបានដែរដែលយើងចាប់ដើមទៅជាមួយទៅនឹង Laravel បណ្ដោយទៅហើយយើងចាំសិក្សាស្វែងយល់អំពី PHP តាមក្រោយទៀតព្រោះ Laravel វាធ្វើសម្រួលកាំងរបស់យើងច្រើនណាស់វាច្រើនណាវាច្រើនមែនតើរហូតដល់អាចឲ្យយើងធ្វើអ្វីនៅលើវាបានដោយសឹងថារាប់មិនអស់បាត់ទៅហើយទៅតទៅនឹងគុណប្រយោជន៍ណានឹងទៅតទៅនឹងមុខងារផ្សេងរបស់ Laravel អញ្ចឹងទោះបីជាយើងមិនច្បាស់នៅ PHP ក៏យើងអាចប្រើវាបានដែរណាយើងអាចប្រើវាបានដែរគាត់តែមានចំណុចខ្លះដែលយើងគិតថាយើងស្ទើរនៅ PHP ត្រង់ចំណុចណាយើងគ្រាន់តែបន្ថែមទៅលើចំណុចនឹងតាមបន្តិចទៅយើងអាចបន្តទៅវាបានទៀតទេអញ្ចឹងល្មមមកអាចយើងគ្រាន់តែធ្វើការយើងធម្មតាយើងចេះ design front end ហើយស្រេចហើយเนาะអញ្ចឹងបើយើងចេះ design front end ហើយល្មមមកគ្រាន់តែយើងធ្វើ back end មួយដើម្បី manage ទៅលើ website របស់យើងឬក៏ manage ទៅលើ system តូចមួយរបស់យើងមិនចាំបាច់ទៅ expert PHP ក៏បានដែរយើងចាប់ដើមពី Laravel ចំណុចនេះទៅចាំយើងសិក្សាបន្តលើនឹងបន្ថែមទៀតនៅពេលនោះយើងនឹងប្រកាសជាយើងអាច expert ក៏ថាបានเนาะហ្នឹងហើយព្រោះខ្ញុំសង្ឃឹមថាក្រោយពីអ្នកនរគ្នាបញ្ចប់ជាមួយនឹង course Laravel មួយនេះយើងនឹងអាចទទួលបានចំណេះដឹងមួយថែមទៀតគឺចំណេះដឹងចេះ PHP ដោយមិនដឹងខ្លួនតោះកុំឲ្យខាត់ពេលយើងទៅជាមួយទៅនឹងLaravel របស់យើង PHP Laravel អញ្ចឹងតោះដើម្បីអាចប្រើប្រាស់នៅ framework Laravel នេះបានណា framework Laravel នេះបានអញ្ចឹងចំណុចសំខាន់គឺយើងត្រូវការនៅយើងមាន requirement ណាមួយចំនួនដែលយើងត្រូវការប្រើប្រាស់ណាទី1អីគេអ្នកនរគ្នាអញ្ចឹងយើងមិនភ្លេចទេគឺទី1គឺយើងទៅមានPHP server មួយเนาะ PHP server មួយដែលអាចប្រើប្រាស់អីគេយើងអាចប្រើប្រាស់WAM server ណា WAM server ក៏បានងាយទេអត់ពិបាក install តែបើសិនជា
ដោយសារ WAM server សម្រាប់ PP បើសិនខ្ពស់រៀងពិបាក install តិចវាទាមទារ requirement ច្រើនណាអញ្ចឹងខ្ញុំ recommend អ្នកដែលចាប់ដើមដំបូងយើងគួរតែប្រើ SAM ណាយើងប្រើ SAM server ណាយើងប្រើ SAM server ទៅងាយក្នុងការយើងងាយក្នុងការ install ច្រើនជាងណាយើងអាចប្រើនៅ PP version ខ្ពស់មកเนาะអ្នកនរនេះអាចប្រើ 8.2 ក៏បានដែរហ្នឹងហើយព្រោះ Laravel របស់យើងគឺចេញដល់ version ខ្ពស់ហើយអញ្ចឹងយើងប្រើ PP version ខ្ពស់ទៅព្រោះនៅក្នុងនេះ requirement របស់គេក៏គេទាមទារPP ចាប់ពី requirement website វា update ថ្មីខ្ញុំរៀងពិបាកពិបាកថ្នឹកតិចដោយសារមិនសូវដែរចូល website PP មើលទេwebsite Laravel មើលទេចឹងតាំងពី update ថ្មីមករៀងវល់តិចខ្ញុំចុះនេះបងប្អូនអញ្ចឹងសម្រាប់ requirement ដូចយើងមើលឃើញស្រាប់អញ្ចឹងគឺត្រូវការ PP ដោយសារ Laravel version 12របស់យើងគឺត្រូវការ PP version 8ឡើង 8.2 ឡើងទៅណាអញ្ចឹងទាល់តែយើងប្រើ version 8.2 ទើបអាចយើងប្រើប្រាស់បានអញ្ចឹងចាំមើលរបស់ខ្ញុំប្រើ WAM server របស់ខ្ញុំណាអញ្ចឹងខ្ញុំសាកល្បងមើលតើPP របស់ខ្ញុំ version ប៉ុន្មាន PP version របស់ខ្ញុំគឺ 8.3 ហើយអ្នកនរគ្នាអញ្ចឹងយើងអាចប្រើប្រាស់នៅ Laravel version 12បានណាអញ្ចឹងវាអត់បញ្ហាអីទេហើយ requirement អីផ្សេងប្រហែលជាយើងមានអស់ហើយយើងអត់មានខ្វះឡើយណាទេបើខ្វះឡើយណាគឺយើង config ថែមលើហ្នឹងទៅវាងាយទេហើយមួយទៀតអ្វីដែលយើងត្រូវប្រើបន្ទាប់មួយទៀតនោះគឺ composer នៅនេះគឺมันអាចភ្លេចបានទេគឺ composer សម្រាប់ composer គឺដាច់ខាតត្រូវតែមានណាអ្នកនរគ្នាគឺរបៀបនៃការ install ដាច់ខាតយើង install PP server មុនសិនណាដើម្បី install PP ណា PP ទៅក្នុងម៉ាស៊ីនរបស់យើងទៅមិនថាLinux ណា Mac ឬក៏ Windows ទេបន្ទាប់មកយើង install composer ទៅមួយទៀតគឺហើយជាការស្រេចយើងអាចប្រើប្រាស់នៅ Laravel បានហើយពេលយើងយើង install composer ហើយនៅក្នុង CMD របស់យើងគឺយើងអាចវាយ composer បានណាយើងអាចវាយ composer ទៅវាចេញហើយថា composer របស់យើង version ប៉ុន្មានណានេះអ្នកនេះរបស់ខ្ញុំ composer របស់ខ្ញុំ version ប៉ុន្មានប្រើជាមួយនឹង PP version ប៉ុន្មានអញ្ចឹងព្រោះជាទូទៅpackage របស់Laravel គឺគេ store ទុកនៅក្នុង composer ណាអញ្ចឹងដើម្បី install ដើម្បី init ណា init project មួយរបស់ Laravel យើងប្រើ composer ជំនួយเนาะអញ្ចឹងអត់ពិបាកអីទេងាយទេអ្នកនរគ្នាអញ្ចឹងតោះយើងកុំឲ្យខាត់ពេលយើងសាកទៅ install នៅ Laravel យើងសាក install នៅ Laravel project មួយគោលទៅដំបូងទៅហើយការ download install ហ្នឹងគឺអត់ពិបាកទេអ្នកនរគ្នាងាយយើងមើលតាមទៅ step របស់ website Laravel គេទៅគឺបានហើយអញ្ចឹងដំបូងបើសិនជាអ្នកនរគ្នាអត់បានប្រើប្រាស់នៅអត់បានមានអត់បាន install នៅ installer របស់ Laravel ចូលក្នុងម៉ាស៊ីនរបស់យើងទេយើងប្រើ command នេះទៅណាយើងគ្រាន់ copy command អ្នកនរគ្នា command មួយនេះមក
copy ហើយយកទៅវាយនៅក្នុង CMD របស់យើងទៅគឺយើងអាចពេលដែលវា install ឲ្យចប់យើងអាចប្រើ command មួយនេះបានហើយ command នេះអញ្ចឹងខ្ញុំ copy command នេះមកអញ្ចឹង command នេះមានន័យថាអញ្ចឹងខ្ញុំចូលទៅ Explorer មួយសិនខ្ញុំជ្រើសយក desktop តោះអញ្ចឹងខ្ញុំបើក CMD នៅត្រង់ directory មួយនេះអញ្ចឹងខ្ញុំគ្រាន់តែផាសនៅ command នេះចូលទៅដោយខ្ញុំដាក់ឈ្មោះ project របស់យើងគឺ example app ណាអញ្ចឹងយើង enter មកអញ្ចឹងនៅកន្លែងនេះវានឹងសួរយើងថាតើយើងមានត្រូវការ install នៅហៅថា starter kit មួយណាដែរឬអត់មានន័យថាក្នុងកញ្ចប់របស់ Laravel ហ្នឹងវាមានជាមួយទៅនឹងណាវាមានជាមួយទៅនឹង framework ផ្សេងទៀតដែលយើងគិតថាយើងចង់ប្រើឧទាហរណ៍ជា React Vue ឬក៏ Livewire ជាដើមព្រោះដោយសារតែបើសិនជាយើងប្រើប្រាស់នៅ React ជា front end អញ្ចឹងយើងប្រើជាមួយយើងផ្សំគ្នាជាមួយនឹង React ទៅបើយើងប្រើ Vue ជា front end យើងផ្សំគ្នាជាមួយ Vue ទៅតែបើយើងចង់ប្រើប្រាស់ជាមួយនឹង Livewire ក៏យើងភ្ជាប់មកជាមួយ Livewire ទៅបើយើងរើសយកមួយណាវានឹងមានន័យថាវានឹងinstall ភ្ជាប់កញ្ចប់ជាមួយយើងអ្វីដែលយើងចង់បាននឹងទៅតែទោះបីយ៉ាងណាក៏ដោយដោយសារតែបច្ចេកវិទ្យាយើងអត់គិតទៅលើ React Vue ឬ Livewire ទេអញ្ចឹង default របស់វាគឺ none ណាអញ្ចឹងយើងមិនចាំបាច់ហត់រើសអីទេហើយណាមួយវិញទៀតទោះបីជាយើងយក none ក៏ដោយបើយើងចង់ប្រើប្រាស់ជាមួយទៅនឹង front end ណា front end framework ណាមួយក៏បាន React ឬក៏ Vue ក៏ដោយក៏យើងនៅតែអាចភ្ជាប់វាតាមក្រោយបានដូចគ្នាเนาะគឺវាអត់មានអីជាបញ្ហាសម្រាប់យើងទេអញ្ចឹងយើងយក none កន្លែងនេះវាអាចនឹងយូរតិចណាវា download យូរតិចអញ្ចឹងប្រហែលជាត្រង់កន្លែងរងចាំនេះខ្ញុំនឹងកាត់វាចោលតោះអ្នកគ្នាឥឡូវបន្ទាប់មកទៀតវានឹងទាមទារយើងរើសនៅ database មួយណាដែលយើងចង់ប្រើប្រាស់វាមានដូចជាណា SQLite ណា MySQL MariaDB PostgreSQL ឬក៏ SQL Server ណាអញ្ចឹងដោយសារតែយើងប្រើប្រាស់នៅ MySQL ណាព្រោះខ្ញុំប្រើ database របស់យើងដែលយើងប្រើហ្នឹងគឺ MySQL និង MariaDB គឺអត់សូវខុសគ្នាទេស្តៀងគ្នាទេអ្នកនរគ្នាពេលដែលយើងទៅឡើងWAM server ឬ XAMPP server វានឹង install MariaDB មកជាមួយគ្នាហើយយើងនឹងប្រើប្រាស់ MariaDB អញ្ចឹង
ជំរឿយើងប្រើ MySQL ទៅណាព្រោះដោយសារតែបើសិនជា real project មែនទែនយើងប្រើប្រាស់នៅ MySQL ទេមានណាគេ install ប្រើប្រាស់នៅ MySQL database ណា MySQL database ណា MySQL DBMS ហ្នឹងវាជាណា DBMS មួយដែល free វាបោះ Oracle ហើយ free ណាអញ្ចឹងណាមួយទោះបីវាមិនមានសមត្ថភាពធំដល់ SQL Server ឬក៏ Oracle ប៉ុន្តែមកត្រឹមតែយើងប្រើប្រាស់សម្រាប់ជាប្រព័ន្ធយើងធ្វើប្រព័ន្ធគ្រប់គ្រងណាមួយខ្នាតតូចណាក្រុមហ៊ុនខ្នាតតូចគឺវាអត់ពេញទេវាអត់មានបញ្ហាទេវាក៏អត់ជួបទោះបីជាវាជួបបញ្ហាខ្លះនៅពេលដែលទិន្នន័យយើងច្រើនមែនទែនទៅdatabase នៅក្នុងSAM server ឬ WAM server របស់យើងគឺអត់អាចប្រើកាត់ទេវាប្រកាសជាជួបបញ្ហានៅពេលដែលទិន្នន័យរបស់យើងច្រើនមែនទែនអញ្ចឹងហើយតលតែយើងប្រើប្រាស់នៅ MySQL យើង install មួយផ្សេងទៀតเนาะ MySQL មួយផ្សេងទៀតយើងអត់ប្រើ database ផ្ទាល់របស់PP server របស់យើងដែលមានស្រាប់ទេអ្នកគ្នាខ្ញុំបង្ហាញឲ្យស្គាល់តិចទៅហើយអត់តន់ដឹងថាអ្វីខ្ញុំនិយាយជាអ្វីណាខ្ញុំចូល local host អញ្ចឹងយើងមាន PP my admin មួយណានេះ PP my admin ដើម្បី manage ទៅកាន់ database របស់យើងណា manage ទៅកាន់ database អញ្ចឹងខ្ញុំចូលវាតិចទៅនេះជាមានន័យថាវាជាកញ្ចប់ភ្ជាប់មកជាមួយទៅនឹង WAM server ទេនៅពេលយើង install គឺវាមានមកស្រេចអញ្ចឹង user របស់ខ្ញុំគឺអត់មានអីទេ root เนาะអញ្ចឹងខ្ញុំ login ចូលនេះហើយជា database ណាយើងអាចបង្កើតជាណាយើងបង្កើតជា database ណាមួយចឹងទៅណាយើងបង្កើតជា database ណោះឈ្មោះ database អីណាមួយឧទាហរណ៍ខ្ញុំដាក់ Laravel នៅក្នុង database ហ្នឹងយើងមាន table ជាច្រើនចឹងទៅណាឧទាហរណ៍ថាខ្ញុំមាន API banking ណាមួយចឹងទៅអីផ្សេងចឹងទៅដែលយើងបង្កើតមកណាអញ្ចឹងនេះគឺជា database សម្រាប់ store ទិន្នន័យសម្រាប់ store table ឧទាហរណ៍ទិន្នន័យខេត្តរបស់យើងនេះណាយើងមានទិន្នន័យទាំងអស់នេះគេហៅថាទិន្នន័យណាទិន្នន័យអញ្ចឹងបើសិនជាយើងប្រើប្រាស់ default ណាយើងប្រើប្រាស់នៅ database ដែលភ្ជាប់មកជាមួយនឹង WAM server ហ្នឹងបើសិនជាយើងបង្កើតជាប្រព័ន្ធណាប្រព័ន្ធគ្រប់គ្រងអ្វីមួយនៅពេលដែលទិន្នន័យវាច្រើនមែនទែនទៅវានឹងជួបបញ្ហាវាអាចនឹង server down ណាវាអាចនឹងបញ្ហា database ហ្នឹង down អញ្ចឹងហើយទាមទារយើង install MySQL ដាច់ដោយឡែកយើង install MySQL ហ្នឹងដាច់ដោយឡែកមកណាបានយើងអាចប្រើការបានមិនអញ្ចឹងទេប្រើអត់កើតទេសម្រាប់យើងប្រើ local ណាយើងប្រើសម្រាប់ប្រើlocal តែបើសិនជាយើងចង់ hosting website របស់យើងឬប្រព័ន្ធរបស់យើងចូលទៅកាន់ hosting វាអត់បញ្ហាទេដោយសារយើងប្រើ database របស់គេអញ្ចឹងគេ manage ឲ្យខ្លួនគេអស់ហើយហើយណាមួយវិញទៀតជាក់ស្ដែងទិន្នន័យសម្រាប់ក្រុមហ៊ុនតូចណាអត់តនៅ enterprise ទេគឺគេប្រើត្រឹមតែ MySQL គឺវាសន្សំសំចៃហើយយើងមិនចាំបាច់ទៅចាយលុយប្រើប្រាស់នៅ Oracle ឬក៏ SQL Server ទេដែលវាមានតម្លៃថ្លៃអញ្ចឹងតោះយើងបន្តការងាររបស់យើងតទៀតអញ្ចឹងយើងប្រើប្រាស់នៅ MySQL ទៅខ្ញុំសុំរើសខ្ញុំអត់យក SQLite ទេព្រោះ SQLite គឺជាDBMS មួយដែលវាដូចជា Microsoft Access ចឹងណាវាអាច store បាន 2G ដែរប៉ុន្តែវាភ្ជាប់មកជាមួយទៅនឹង website របស់យើងប្រើណាវាជា file មួយទេវាអត់មានអីជានេះទេចឹងខ្ញុំអត់ប្រើទេយើងប្រើ MySQL តោះហើយគេសួរយើងថាតើយើងចង់ migrate អត់ណាមានន័យថាវាមាន default table របស់វានៅក្នុងនោះឲ្យស្រេចតែខ្ញុំគិតថាយើងមិនចាំបាច់ទាន់ទេខ្ញុំប្រើ no ដោយសារយើងអត់ទាន់បានបង្កើត database មួយដើម្បីភ្ជាប់ជាមួយទៅនឹង project របស់យើងទេយើងយក no សិនមកហើយវាសួរថាតើយើងត្រូវការ run npm នៅឬអត់ npm នេះមានន័យត្រង់ឡើយមានន័យថាបើសិនជាយើងប្រើប្រាស់នៅ JavaScript framework ណាមួយណាឬ TypeScript framework ណាមួយដែលពឹងទៅលើណា npm ណា node package ណាដើម្បីមក run
system ឬក៏ run website របស់យើងអញ្ចឹងយើងអាចប្រើប្រាស់យើង install យើងប្រើ npm install ទៅអញ្ចឹងអ្នកដែលរៀន react ឬរៀន vue ប្រកាសជាគាត់ស្គាល់ហើយ npm នេះអញ្ចឹងខ្ញុំយកទៅដើម្បីឲ្យឃើញនៅពេលដែលព្រោះដោយសារតែពីមុន Laravel ប្រើ bootstrap កាលណាប្រើ bootstrap យើងអត់ hot run npm ទេអញ្ចឹងគាត់ទៅចូលមកគឺវា design interface project របស់យើងមកបានស្អាតហើយស្រេចតែដល់ពេលឥឡូវអត់ទេគឺវាប្រើប្រាស់នៅJavaScript ណាដើម្បី design style អញ្ចឹងគាត់ជាត្រូវការប្រើ npm ហើយអញ្ចឹងកន្លែងនេះខ្ញុំធ្វើអីទេខ្ញុំ enter យកបណ្ដោយទៅដោយសារ default វាគឺ yes អញ្ចឹងវាកន្លែងនេះវាអាចនឹងយូរតិចតែអញ្ចឹងខ្ញុំកាត់ចោលហើយកន្លែងនេះអូខេឥឡូវវាដើរធម្មតាហើយអ្នកនរគ្នាយើងបញ្ជាក់មួយទៀតដើម្បីអាច run npm នឹងបានទោះត្រាតែយើង install node ណោះយើង install node ណាបើយើងអត់ install node ទេគឺយើងមិនអាចប្រើ command npm បានទេអ្នកនរគ្នាណាត្រូវមក install ណា install node module នេះមកណាទើបអាចយើងប្រើប្រាស់នៅ command npm បានបើមិនចឹងទេគឺអត់កើតទេយើងអាច download មកជា file msi មកfile msi ហ្នឹងគឺជា file ពាក្យពេញរបស់វាកតុយ msi ហ្នឹងគឺឲ្យពាក្យថា Microsoft installer ទេ Microsoft install ទេអញ្ចឹងយើងគ្រាន់តែdownload file ហ្នឹងមកយើងអាចយកមក install បានហើយអត់មានពិបាកអីទេស្រួលទេអ្នកនរគ្នាចុច next តាមគេទៅចប់អញ្ចឹងតោះឥឡូវការងាររបស់យើងចប់ហើយយើងធ្វើការ change directory ទៅកាន់ project របស់យើងមកហើយយើងអាចប្រើប្រាស់នៅ composer run dev បានเนาะដើម្បី run ណាលទ្ធផលដែលយើងខំ install មួយថ្ងៃនេះមកណាអញ្ចឹងតោះយើង install ចប់ហើយអញ្ចឹងយើងសាកមើលទៅតើវាដំណើរការនៅតោះឥឡូវមានន័យថាយើងចាប់ដើម run ដែរហើយជាមួយទៅនឹង Laravel ណាជាមួយ Vite ណាអញ្ចឹងតោះចាំមើល project របស់យើងខ្ញុំធ្វើការ run project របស់យើងទៅខ្ញុំ clear ចោលអស់គឺដើម្បី run វាគឺយើងប្រើ pp artisan save ណាគឺមកពាក្យ server ណាអញ្ចឹងយើងសាកល្បងមើលរូបរាងណាមុខមាត់យើងខំនិយាយបោបាច់ឡើងមួយថ្ងៃហ្នឹងវាចេញមិនទៅវិញតោះអញ្ចឹងចាំមើលវាចេញរូបរាងមុខមាត់មិនទៅវិញerror បាត់ហើយអ្នកនរ error បាត់ហើយដោយសារតែ app របស់យើងគឺត្រូវការ database ហើយដល់ពេលជាក់ស្ដែងមកគឺយើងអត់មាន database អញ្ចឹងហើយវា error តែខ្ញុំមានអារម្មណ៍ថាសម្រាប់ Laravel version 12នេះពូខានប្រើ Laravel យូរតិចដែរមានអារម្មណ៍ថាស្អាតអ្នកគ្នាណាស្អាតគេ design បានស្អាតមើលទៅគួរឲ្យចង់ចាប់អារម្មណ៍ចានេះអត់មានអីទេអ្នកគ្នាអត់មានអីទេវាមិនមែនទៅស្អីទេមូលហេតុគឺអត់មាន database អញ្ចឹងយើងបង្កើត database មួយមកណាខ្ញុំបង្កើត database មួយណាតម្រូវវា database នេះខ្ញុំដាក់ឈ្មោះថានេះគេLaravel ដាក់ថា Laravel ណាតោះខ្ញុំដាក់ Laravel God Pro អត់ខ្វល់ទេ Laravel God Project មាន project ព្រះជាម្ចាស់ដាក់ចឹងហើយខ្វល់អីទេខ្ញុំអត់ខ្វល់រឿងរើសcollection ណាមួយទេព្រោះcollection យើងមិនសូវខ្វល់អីហ្មង
ចឹងយើងមាន database ហើយចឹងខ្ញុំសូមបិទ server សិនខ្ញុំធ្វើការបើកបញ្ចេញរបស់យើងមកជាមួយទៅនឹង IDE ដែលខ្ញុំប្រើប្រាស់គឺ VS Code ណាហើយជាមានអ្នកស្គាល់ VS Code ហើយគំថារហូតដល់ប៉ុណ្នេះហើយមិនជឿថាអ្នកនរគ្នាបានរៀនជាមួយទៅនឹង front end រួចហើយចឹងគាត់ជាអាចនឹងស្គាល់ VS Code ហើយចឹងយើងចូលមកកាន់ env ត្រង់កន្លែង database នេះគឺខ្ញុំដាក់ example app ទេខ្ញុំនឹងដាក់ថា Laravel Code Pro เนาะតទៅពីប៉ុណ្ណឹងមកត្រង់ connection គឺប្រើ MySQL ត្រូវអស់ហើយចឹងយើងអាចប្រើប្រាស់នៅ command យើងដើម្បី run database ណា run ឲ្យបង្កើត table អញ្ចឹងនៅក្នុងនេះវាអត់មាន table អីទេเนาะនេះនៅក្នុងdatabase យើងអត់មាន table ទេអញ្ចឹងគេគ្រាន់តែវាយ command pp artisan migrate ណាយើងគ្រាន់តែអូខេអ្នកគ្នាមូលហេតុត្រង់កន្លែងនេះគឺដោយសារតែបញ្ហាយើងប្រើប្រាស់នៅ SQL MySQL គឺប្រភេទជា unique ណា unique មានន័យថាមានតែមួយគឺវា store បានត្រឹមតែអត់ឲ្យលើសពី190ទេណានេះវាអត់អាច store ឲ្យលើសពីបាន200 character ទេអញ្ចឹងតើយើងបន្ថយវាណានេះចាអាហ្នឹងស្រួលទេអត់ពិបាកទេជាទូទៅសម្រាប់ខ្ញុំខ្ជិលទៅរក syntax ខ្ញុំ copy អានេះមកនេះខ្ញុំ copy អាហ្នឹងមកយកមក pass លើនេះហើយរហូតដល់ខ្ញុំខ្ជិលទៅប៉ុណ្្នឹងអ្នកនរគ្នាអានេះវាអាច store ច្រើនទេអញ្ចឹងនេះយើងចូលទៅកាន់នេះយកតែនេះទៅដាក់ចប់អត់មានពិបាកទេស្រួលណាស់អ្នកនរគ្នាចាំខ្ញុំប្រាប់តែកន្លែងទៅដាក់នៅកន្លែងណាអញ្ចឹងសម្រាប់យើងគឺយើងចូលទៅកាន់ app ហើយ provider app service provider ត្រង់កន្លែងregister នេះយើងដាក់វាមកចឹងត្រង់កន្លែងschema នេះយើងយកវាមកយើងយកមកដាក់នៅទីនេះเนาะចឹងអានេះវាប្រើបានត្រឹម192យើងយកដាក់191ទៅយើងប្រើ190បានដែរ default string length នេះយើងដាក់ប៉ុណ្ណឹងក៏បានដែរអាហ្នឹងដោយសារអីគឺនៅក្នុង database migration នេះអ្នកនរគ្នាចឹងប្រភេទ unique គេអត់ដាក់សាយបើអ្នកនរគ្នាខ្ជិលធ្វើហ្នឹងទេប្រភេទឲ្យតែប្រភេទ unique អ្នកនរគ្នាមកដាក់សាយឲ្យវាទៅយើងដាក់ប្រហែល90ឬក៏100យើងទៅណាឲ្យតែប្រភេទ unique ណាមាននេះអានេះក៏ចឹងដែរเนาะយើងដាក់វាទៅអានេះក៏ចឹងដែរឲ្យតែប្រភេទ unique ណាឲ្យតែណាប្រភេទ unique យើងដាក់ទៅវាបានហើយអញ្ចឹងយើងទៅមើលរបស់យើងវិញយើងរ៉ាំម្ដងទៀតអញ្ចឹងកន្លែងនេះគឺខ្ញុំសូមreset វាសិនអូខេបន្ទាប់ពីខ្ញុំ reset ហើយខ្ញុំរ៉ាំម្ដងទៀត reset ហើយមិនអត់ដាច់already លុបដោយដៃស្រួលអត់ពិបាកវែងឆ្ងាយសាមញ៉ាំច្រើនណា Laravel Code Pro អូខេតោះលុបចោលប៉ុណ្នេះមកគឺម្ដងទៀតគឺចប់អូខេដើរអស់អ្នកនរគ្នាអត់មានអីពិបាកវែងឆ្ងាយទៀតទេវាដើរអស់ហើយចឹងយើងក៏អាចរ៉ាន់របស់យើងម្ដងទៀតបានដែរគឺយើងប្រើ pp artisan save ណាគឺមកពី server អញ្ចឹងយើងណា project របស់យើងនេះបិទចោលណានេះអញ្ចឹងយើង refresh វាម្ដងទៀតមកអូខេវាដើរធម្មតាដូចអ្វីដែលយើងរំពឹងទុកអញ្ចឹងនេះហើយគឺជា
interface ដែលយើងខំនិយាយបូកបាច់ណាជាមួយគ្នាអស់រយៈពេលឡើងយូរនឹងមកเนาะវាអាចនឹងចូលកន្លះម៉ោងជាងដែរកន្លះម៉ោងចុះអញ្ចឹងវាអត់មានអីទេវីដេអូទី1គឺគ្រាន់តែយើងជួបគ្នានិយាយពី Laravel ដំបូងនឹង install បន្តិចតួចទេអញ្ចឹងប្រហែលជាខ្ញុំក៏អត់សូវចេះបញ្យល់អីបានក្បោះក្បាយតែសង្ឃឹមថាវីដេអូរបស់ខ្ញុំនឹងជាប្រយោជន៍មួយសម្រាប់ណាអ្នកដែលទៅតែចាប់ផ្ដើមឈានចូល Laravel ថ្មីเนาะហើយសម្រាប់អ្នកដែលចេះហើយក៏មិនមែនឲ្យរំលងដែរបើសិនជាចាប់អារម្មណ៍ថាអាចនឹងមានចំណុចណាមួយដែលចង់ចែករំលែកទៅគ្នាយើងបន្តទៀតបាននោះគឺអាចណាអាចជជែកបានកាលថាអ្វីដែលខ្ញុំបញ្យល់ទៅវាខុសទាស់ឬក៏វាមានចំណុចខ្វះខាតត្រង់កន្លែងណាមួយព្រោះខ្ញុំក៏មិនមែនជា expert Laravel ដែរអញ្ចឹងវាសុទ្ធតែជាការចេញពីអ្វីដែលគេហៅថាយើងជាយាមសិក្សាស្វែងយល់ណាពីនេះពីនោះម្នាក់បន្តិចទៅនឹងបានចំណេះដឹងមួយមកឲ្យយើងកាន់តែបន្ថែមពីលើនឹងទៀតព្រោះចំណេះដឹង Laravel របស់ខ្ញុំក៏កាត់ចេញពីខ្ញុំសិក្សាតាមគ្រូរបស់ខ្ញុំគឺ YouTube ដូចគ្នាអញ្ចឹងវាប្រកាសជាច្បាស់ណាស់ដែលយើងសិក្សាដោយគ្មានគ្រូវាមិនមានចំណេះដឹងដែលពងពោះណាទេតែគាត់ថាវាក៏មិនចាញ់គេដែរព្រោះឲ្យតែយើងខំប្រឹងស្វ័យសិក្សាទៅព្យាយាមសិក្សាទៅគឺជាក់ស្ដែងណាស់យើងប្រកាសជាមានផ្លែផ្កាទោះបីយើងត្រង់ចិត្តទៅដូចអ្វីដែលខ្ញុំធ្លាប់ជួបផ្ទះមកគឺមានចំណុចខ្លះយើងសិក្សាអត់គ្រូយើងពឹងតែវីដេអូមានចំណុចខ្លះយើងឆ្ងល់យើងស្រាវជ្រាវរកវាអាចយូរเนาะអត់ដូចគេមានគ្រូគេឆ្ងល់ភ្លាមសួរភ្លាមគឺមានអ្នកប្រាប់ភ្លាមប៉ុន្តែទោះបីជាយើងយូរពីទូទៅយើងស្រាវជ្រាវមួយប្រកាសតែយើងជួបមួយទៀតហើយណាយើងឃើញអីផ្សេងទៀតអញ្ចឹងចំណេះដឹងវាប្រកាសជាកើនតាមនឹងទៀតអញ្ចឹងវាគ្មានអ្វីប្រសើរជាងអ្វីដែលយើងខំព្យាយាមទេយើងស្វ័យសិក្សាទៅគឺចំណេះដឹងរបស់យើងវានឹងយើងចេះដោយមិនដឹងខ្លួនអញ្ចឹងតោះកុំឲ្យបោកបាច់អីច្រើនព្រោះបោកបាច់កាន់តែច្រើននាទីកាន់តែច្រើនដែរហើយសង្ឃឹមថាគ្មានអ្នកមើលដល់នាទីដែលខ្ញុំបោកបាច់នេះទេអញ្ចឹងយើងជួបគ្នាវីដេអូក្រោយជាមួយទៅនឹង Laravel របស់យើងណាអូខេ